ប្រិមត្តជាទីមេត្រីពលរដ្ឋដេកភ័យសឹងរលយប់មកក្រោយកើតមានករណីចោរកម្មផ្ទួនផ្ទួនក្នុងក្រុងដូនកែវបាទបាននៅខេត្តតាកែវបាទពលរដ្ឋរស់នៅក្នុងក្រុងដូនកែវកំពុងតែដេកភ័យបាទក្រោយកើតមានករណីចោរកម្មផ្ទួនផ្ទួនជាប់គ្នាចំនួន 3 ទៅ 4 ករណីទៅហើយបាទតែសមត្ថកិច្ចបានត្រឹមតែសរសេររបាយការណ៍ទុកដោយគ្មានបានតម្រុយបាននឹងកំណត់មុខសញ្ញា ចាប់បានជនសង្ស័យណាម្នាក់ឡើយបាទបាទហើយមួយរយៈចុងឆ្នាំ2022នេះបាទគឺកើតមានករណីចោរលួចកោះផ្ទះយកម៉ូតូបាទចោរឆក់តាមដងផ្លូវបានសម្រេចផ្ទួនផ្ទួនបាទតែបើងាកមកមើលចំណាត់ការស្រាវជ្រាវពីសមត្ថកិច្ចវិញគឺហាក់សូន្យឈឹងបាទគ្មានតម្រុយបាទសូម្បីតែមួយករណីឬក៏កំណត់មុខសញ្ញានិងបង្ក្រាបបាននោះឡើយ បាទបតាមពលរដ្ឋនៅក្នុងក្រុងដូនកែវខេត្តតាកែវបានលើកឡើងថាក្រុមចោរលួចចោរឆក់តាមដងផ្លូវធ្វើសកម្មភាពបានសម្រេចជាបន្តបន្ទាប់ខណៈមុខសញ្ញាទាំងនោះបាទសមត្ថកិច្ចគ្មានតម្រុយទាល់តែសោះបាទដូចជាករណីចោរកម្មកាលពីវេលាម៉ោង 3:00 ទៀតភ្លឺថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2022នៅចំណុចភូមិត្រពាំងសាលាបាទសង្កាត់រកាក្រៅក្រុងដូនកែវខេត្តតាកែវ ក្រុមចៅបានលបលួចកាត់សោផ្ទះលួចយកម៉ូតូម៉ាកបាទអឹមស្លាស3គ្រឿងបាទស៊េរីឆ្នាំ2018បាទពាក់ស្លាកលេខភ្នំពេញ1HG3976ពណ៌ប្រផេះមិនបានសម្រេចដែលមានម្ចាស់ឈ្មោះហ៊ុនរាយុបាទភេទប្រុសអាយុ22ឆ្នាំរស់នៅទីតាំងកើតហេតុខាងលើ បាទថែមទាំងបានបាញ់គម្រាមម្ចាស់ម៉ូតូទៀតផងបាទខណៈពេលម្ចាស់ម៉ូតូតាមទាន់នៅពេលដែលពួកគេកំពុងតែធ្វើសកម្មភាពលួចយកម៉ូតូបាទបាទបរិវត្តបន្តថាហើយរំលងបានតែមួយថ្ងៃបាទគឺនៅយប់ថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2022ក៏កើតឡើងមានករណីចោរមួយក្រុមបានផ្លោះរបងចូលកាត់សោផ្ទះលួចយកម៉ូតូបានសម្រេចអស់ចំនួន2គ្រឿងនៅចំណុចភូមិថ្នល់បែកបាទសង្កាត់រកាក្រៅក្រុងដូនកែវទៀត បាទមកដោយសារតែផ្ទុះភាពអសន្តិសុខខ្លាំងបាទបែបនេះពលរដ្ឋសូមធ្វើការសំណូមពរបាទទៅលោកឈៀងផានារាស្នងការនគរបាលខេត្តតាកែវបាទសូមមានវិធានការទប់ស្កាត់និងបង្ក្រាបផងបាទព្រោះថាក្រុងដូនកែវមិនធំនោះទេបាទហើយបើធៀបទៅនឹងកម្លាំងសមត្ថកិច្ចក្នុងស្នងការដ្ឋានវិញគឺមានច្រើនណាស់បាទនេះមិនបោករួមទាំងកម្លាំងអធិការដ្ឋានក្រុងដូនកែវផង បាទហើយដើម្បីបានជាអសមត្ថភាពក្នុងការកំណត់និងបង្ក្រាបមុខសញ្ញាទៅវិញបាទធ្វើឲ្យពួកគាត់បាទដែលជាប្រជាពលរដ្ឋហ្នឹងគឺដេកភ័យសឹងតែរលជប់យ៉ាងនេះបាទបាទសូមរំលឹកថាខឹងធ្វើសកម្មភាពមិនបានសម្រេចបាញ់ម្ចាស់ផ្ទះពីក្របអើកណ្ដាលក្រុងដូនកែវបាទចៅនឹងមានកំភ្លើងទៀតបាទខឹងលួច កោះម៉ូតូគេមិនបានសម្រេចបាទម្ចាស់គេម៉ូតទាន់បាទខឹងម្ចាស់ម៉ូតទាន់បាញ់គម្រាមពីគ្រាប់ទៀតបាទមិនធម្មតាទេចៅនេះបាទបាទអរគុណសម្រាប់ការចូលរួមទស្សនារបស់ប្រិមត្តពុកម៉ែបងប្អូនបាទហើយក៏សូមជួយចុច Subscribe បណ្ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលរបស់ខ្ញុំបានផងដែរបាទសូមអរគុណសូមគោរពលា